បាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គបាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនជម្រាបជាតិបាទក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានខ្ញុំសូមជូនការផ្សាយបាទសម្រាប់ព្រឹកថ្ងៃអាទិត្យ14កើតខែស្រាប់បាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី22បាទត្រូវនឹងថ្ងៃអាទិត្យទី22បាទខែសីហាបាទគ្រិស្តសករាជ2066បាទនៅក្នុងការផ្សាយបន្តតរបស់ទូទស្សន៍សម្លេងអ្នកស្ការខ្ម
ដោយបងប្អូនលោកអ្នកនាងកញ្ញាបានឃើញនៅលើកញ្ចក់ទូរទស្សន៍សម្ដែងអ្នកស្កាខ្មែរស្រាប់ហើយបាទគឺលោកឆាំឆាន់នីបាទខ្ញុំសូមគោរពជម្រាបសួរបាទប្អូនឆាំឆាន់នីពីចម្ងាយបាទសូមជម្រាបសួរមកជម្រាបសួរបងរតនាហើយសូមក្រាបថ្វាយបង្គំព្រះថេរានុត្តរៈគ្រប់ព្រះអង្គបងប្អូនជួបរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានកិច្ចពិភាក្សានៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ កម្មវិធីផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍មនស្សការខ្មែរនៅពេលនេះបាទសូមអរគុណបងប្អូនឆាំឆាន់នេះហើយនៅក្នុងកិច្ចពិភាក្សានៅក្នុងថ្ងៃនេះយើងមានប្រធានបទចំនួន2ដែលត្រូវនឹងពិភាក្សាជាមួយនឹងបងប្អូនឆាំឆាន់នេះបាទគឺទី1ប្រធានបទទី1គឺយើងពិភាក្សាអំពីដំណើរទស្សនកិច្ចរបស់លោកប្រធានស្ដីទីសំរងស៊ីមកកាន់សហរដ្ឋអាមេរិកបាទហើយប្រធានបទទី2គឺយើងពិភាក្សាគ្នា អំពីស្ថានភាពវិវត្តនៅក្នុងប្រទេសអាហ្គានីស្ថានថាតើហេតុអ្វីបានជាប្រទេសអាហ្គានីស្ថានជាប់ពាក់ព័ន្ធអ្វីជាមួយនឹងប្រទេសកម្ពុជាបានជាខាងគណៈបកប្រជាជនចេះតែលើកយកអំពីស្ថានភាពនៅក្នុងប្រទេសអាហ្គានីស្ថាននេះយកមកបំផុសបំផុលបាទនៅក្នុងប្រទេសកម្ពុជាបាទហើយទី3យើងថាមានផ្សេងផ្សេង យើងអានជាខមមិនបងប្អូនមានជាសំណួរសូមបងប្អូនមេត្តាដាក់សំណួរបាទបងប្អូនមានចម្ងល់អ្វីបាទបងប្អូនអាចសាកសួរបានបាទហើយលោកឆាំឆាន់នេះគាត់នឹងធ្វើការបកស្រាយបាទហើយនៅក្នុងការទស្សនានេះគឺខ្ញុំឃើញព្រះអង្គខមមិនណាពីប្រទេសបារាំងបាទព្រះអង្គក៏មានវត្តមាននៅក្នុងការទស្សនានៅក្នុងគណៈនេះផងដែរបាទមានបងប្អូនដទៃទៀតបាទជាពិសេសបាទបងអេរិកឈូនៅសហរដ្ឋអាមេរិកបងអូនគីមចាន់រតនាបាទនិងបងប្អូនដទៃទៀតដែលកំពុងទស្សនានៅក្នុងឱក
ខ្ញុំមិនបានអានឈ្មោះទាំងអស់ទេបាទសូមស្វាគមន៍មកកាន់ការផ្សាយបន្តផ្ទាល់របស់ទូទូសម្លេងអ្នកស្កាខ្មែរបាទជាកិត្តិយសរបស់ទូទូសម្លេងអ្នកស្កាខ្មែរណាបាទនៅក្នុងថ្ងៃនេះបាទខ្ញុំមិនដែលបានជួបជាមួយនឹងបងអូនឆាំឆានីទេបាទទោះបីយើងស្គាល់គ្នាយូរមកហើយមិនតិចឆ្នាំទេបាទតាំងពីយូរតាំងពីបកកើតពីក្នុងដំបងពី2011មកគឺថាមានហ្វ្រេនជាមួយគ្នាយូរហើយ ដែលធ្លាប់ការនឹងខលតាមស្កាយដំបងជួបគ្នាអីអីណាបាទយើងបាទតែដូចថាជារឿងមិនគួរឲ្យជឿមែនទេបងព្រោះស្គាល់គ្នាយូរហើយប៉ុន្តែនេះជាលើកទី1ដែលយើងនឹងត្រូវជជែកគ្នាតាមការផ្សាយបន្តផ្ទាល់បាទសូមអរគុណផងដែរបងបាទអរគុណបងចាំចាននេះផ្ដល់ឱកាសចូលមកធ្វើជីវិតក្មេងកិត្តិយសនៅក្នុងថ្ងៃនេះ បានអញ្ចឹងយើងកុំឲ្យខាតពេលវេលាច្រើនហើយខ្ញុំក៏ចូលប្រធានបទយើងតែម្ដងណាបងចាំនៅនេះហើយបាទបងចាំចាននេះបងបានដឹងព័ត៌មានអំពីដំណើរទស្សនកិច្ចរបស់លោកប្រធានស្ដីទី23ហ្នឹងគាត់អញ្ជើញមកកាន់សហរដ្ឋអាមេរិកមានន័យថាគាត់មកដល់សហរដ្ឋអាមេរិកហើយកាលពីថ្ងៃទី18មកខែសីហាឆ្នាំ2021កន្លងទៅហ្នឹងបានឥឡូវមកទល់ថ្ងៃនេះ22បាទ4ថ្ងៃហើយបាទ គាត់កំពុងមានវត្តមាននៅលើទឹកដីសហរដ្ឋអាមេរិកបាទខ្ញុំចង់ដឹងថាហេតុអ្វីបានជាសហរដ្ថអាមេរិកអនុញ្ញាតឲ្យលោកប្រធានស្ដីទី23បាទលោកអញ្ជើញមកបំពេញទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងស្ថានភាពមួយដែលកូវីដ19បាទប្រភេទថ្មីហ្នឹងគឺដេលតាហ្នឹងកំពុងតែលុកលុយខ្លាំងផងដែរនៅសហរដ្ឋអាមេរិកហើយជាពិសេសគឺសហរដ្ឋអាមេរិកបិទ បាទបិទជើងហោះហើរទាំងស្រុងពីអឺរ៉ុបមកកាន់សហរដ្ឋអាមេរិកបាទតែហេតុអីបានជាសហរដ្ឋអាមេរិកផ្ដល់វីសាពិសេសទៀតបាទផ្ដល់វីសាពិសេសទៀតជូនលោកប្រធានស្ដីទី23ហ្នឹងស៊ីមកកាន់សហរដ្ឋអាមេរិកបាទខ្ញុំចង់ដឹងអំពីតាមមូលហេតុអីអញ្ចឹងដែរហើយបងអូនចាំចាននេះនឹងជម្រាបជូនបងប្អូនយើងបាទដោយតទៅបាទសូមគោរពជើញបាទ បាទសូមអរគុណបងរតនាហើយសូមក្រាបថ្វាយបង្គំព្រះអង្គព្រះធរានុធរៈបងប្អូនម្ដងទៀតបាទជាកិត្តិយសដែលខ្ញុំមានឱកាសបានជួបពិភាក្សាជាមួយបងក៏
ដោយជាបានជួបប្រធានអនុត្រៈបងប្អូនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីទូរទស្សន៍សំឡេងមនសិការខ្មែរនៅក្នុងថ្ងៃនេះនៅក្នុងកាលៈទេសៈនេះបើយើងនិយាយទៅដោយដែលបងបានរៀបរាប់អំបញ្ញមិញពិភពលោកស្ទើរតែទូទាំងពិភពលោកគឺគេបិទប្រទេសដែលសំបីតែខ្ញុំប្រទេសជិតៗគ្នាហ្នឹងក៏នៅអឺរ៉ុបហ្នឹងក៏អត់អាចធ្វើដំណើរទៅពីប្រទេសមួយទៅប្រទេសមួយបានផងទេ ហើយសហគមន៍អឺរ៉ុបនិងអឺអាមេរិកគឺអាមេរិកគឺបិទមិនអោយមានជើងហោះហើរមិនអោយមានពីណាមួយធ្វើដំណើរទៅចូលអាមេរិកទេវាលុះត្រាតែអ្នកនឹងជាជនជាតិគេដែលរស់នៅក្រៅប្រទេសគឺគេបើកសិទ្ធក្នុងការអោយហោះហើរទៅប្រទេសគេវិញបើជនជាតិអាមេរិកគឺអនុញ្ញាតឲ្យចូលមកអញ្ចឹងហ្នឹងវាមានខុសខុសគ្នាបន្តិចពីបរិបទច្រាស់ទិសនៃយើង ដំបីធ្វើការអនុម័តទៅលើសេចក្តីព្រាងច្បាប់នឹងអានេះដល់ពេលច្បាប់នឹងចូលទៅដល់ដៃគណៈកម្មការរដ្ឋសភានិងព្រឹទ្ធសភា
បាទអញ្ញេតើនិយាយទៅគេជឿថាបុគ្គលហ្នឹងការនិយាយរបស់គាត់គេយកជាការបានវាមិនមែនជាការភូតផោបោកកុហកណាដូច្នេះវត្តមានរបស់លោកប្រធានស្ដីទីសំរងស៊ីនិងភារយារបស់គាត់គេបានផ្ដល់ជាអត្តភាពមួយដែលគេជឿជាក់ថាការពន្យល់បន្ថែមអំពីការរំលោភសិទ្ធិមនុស្សការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជា គឺគេអាចជឿជាក់ទៅលើការបញ្ជាក់របស់គាត់បានដូចអញ្ចឹងហើយបានជាការអនុញ្ញាតជាលក្ខណៈពិសេសសម្រាប់លោកប្រធានស្ដីទីសំរងស៊ីនិងភារយារបស់គាត់នៅពេលនេះគេនឹងអនុញ្ញាតផ្ទុយទៅវិញបើសិនជាគេគិតថាវត្តមានលោកសំរងស៊ីអត់សំខាន់សម្រាប់គេទេគឺគេមិនអនុញ្ញាតឲ្យចូលទៅអាមេរិកទេបាទបាទព្រោះប្រទេសគេបាត់ហើយហ្នឹងបើសិនជា អ្នកដែលមិនសំខាន់ឥឡូវឧបមាថាដូចជាហ៊ុនសែនដែលមិនបាច់ទេឧបមាថាដូចជាហ៊ុនសែនឬក៏មន្ត្រីនៅក្នុងគណៈបព្វជិជនតើគេឲ្យទៅទេក្នុងដំណាក់កាលនេះគេអត់ឲ្យទៅទេដោយសារអីពីព្រោះអ្នកទាំងអស់ហ្នឹងទៅនាំតាភាសាភូតកុហកទៅគេដឹងអំពីអ្វីដែលជាការអះអាងការអំណះអំណាងរបស់អ្នកទាំងអស់ហ្នឹងអញ្ចឹងបានថាបើសិនជាចង់ទៅពេលនេះគេអត់ឲ្យចូលគេអត់ឲ្យទៅទេ ប៉ុន្តែសម្រាប់វត្តមានលោកប្រធានស្ដីទីសំរងស៊ីនៅភារយារបស់គាត់គឺជាគេហៅថាគឺជាសាក្សីមួយដែលនិយាយការពិតនិយាយឆ្លុះបញ្ចាំងពីភាពជាក់ស្ដែងនៃការរំលោភសិទ្ធិមនុស្សនៅកម្ពុជានៃការធ្វើទុកបុកម្នេញនិងមានទាំងការចាប់សកម្មជនគណៈបកប្រឆាំងដាក់ពន្ធនាគារដោយអយុត្តិធម៌ជាដើមហ្នឹងអញ្ចឹងហើយបានជាគេផ្ដល់អត្តភាពជូនគាត់ធ្វើដំណើរទៅកាលពីថ្ងៃ18ហ្នឹងហើយ ជំនួបនឹងមានការជួបទៅមន្ត្រីផ្សេងៗនៅរដ្ឋសភានៅព្រឹទ្ធសភានឹងមន្ត្រីក្រសួងការបរទេសអីហ្នឹងនឹងរៀបចំនៅពេលខ្លីៗពេលខ្លីខាងមុខនេះបាទអូនចាំគ្នានេះតើហេតុអ្វីបានជាសហរដ្ឋអាមេរិកផ្ដល់ទំនុកចិត្តតែទៅលើតែលោកប្រធានស្ដីទីសំរងស៊ីដោយសារកត្តាអ្វីខ្លះលោកប្រធានសំរងស៊ីមានអ្វីខ្លះជា ថាជាទំនួនជាការទុកចិត្តមួយសហរដ្ឋអាមេរិកលោកប្រធានសំរងស៊ីកាន់អ្វីខ្លះតំណែងអ្វីខ្លះបានជាគេផ្ដល់ទំនុកទុកចិត្តឲ្យគាត់មកចូលជាមួយនឹងថ្នាក់ដឹកនាំក្រសួងការបរទេសក៏ដូចជាមន្ត្រីរដ្ឋសភាប្រសិទ្ធិសហរដ្ឋអាមេរិកមួយចំនួនណាបងអញ្ចឹងនេះបាទបាទបងឥឡូវយើងបាទដូចថាញែកពីរឿងអាមេរិកបន្តិចយើងនិយាយអំពី សហគមន៍អន្តរជាតិទូទៅដែលគេផ្ដល់ការជឿទុកចិត្តទៅលើលោកប្រធានស្ដីទីសំរងស៊ីដោយយើងដឹងស្រាប់ហើយថារបបហ៊ុនសែនធ្វើការចោតប្រកាន់តុលាការនៃរបបហ៊ុនសែនធ្វើការចោតប្រកាន់លោកប្រធានសំរងស៊ីដល់ជាង40ករណីណាទាំងអស់ហ្នឹងបើសិនជាតោះប្រមាណឆ្នាំទៅលោកធានប្រហែលជា2ជីវិតហើយយ៉ាងមិនគ្រប់គ្រាន់ណា2ជីវិតមិនគ្រប់គ្រាន់ហ្នឹងហើយហើយ នៅពេលដែលរបបហ៊ុនសែនធ្វើការចោទប្រកាន់ណាលោកប្រធានសំរងស៊ីគាត់អាចធ្វើដំណើរជុំវិញពិភពលោកជុំវិញពិភពលោកដោយសារអីដោយសារគេជឿថាការចោទប្រកាន់របស់របបហ៊ុនសែនមកលើលោកប្រធានស្ដីទីសំរងស៊ីក៏ដូចជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិវាជារឿងនយោបាយវាមិនមែនជាបទឧក្រិដ្ឋជាក់ស្ដែងដែលត្រូវឲ្យសហគមន៍អន្តរជាតិធ្វើកិច្ចសហប្រតិបត្តិការជាមួយរបបហ៊ុនសែនចាប់ខ្លួនពួកគាត់ អញ្ចឹងហើយបានជាសហគមន៍អន្តរជាតិគេផ្ដល់សិទ្ធិសេរីភាពឲ្យលោកប្រធានស្ដីទីក្តីថ្នាក់ដឹកនាំសង្គ្រោះជាតិអីដើរបានជុំវិញពិភពលោកណាវាជាវៀងតែនៅប្រទេសកម្ពុជាទេហើយប្រទេសកម្ពុជានឹងទៀតសោតសម្បីតែគាត់ត្រឡប់ទៅវិញហ្នឹងក៏អត់ហ៊ានហ្នឹងឲ្យទៅទៀតក៏ឡងហើយនេះបងបានជាស្រាប់ហើយលើកតបលើកទីងបំរាមជើងយន់ហោះហើររອບសពនៅក្នុងប្រទេសហ្នឹងមិនឲ្យដាក់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិ មានលោកប្រធានស្ដីទីហើយបន្តមកមានលោកជំទាវស្មូសសុភុអីហ្នឹងគាត់ថានឹងត្រឡប់ទៅវិញពួកហ្នឹងអត់ហ៊ានឲ្យចូលទៅទៀតហ្នឹងដោយសារអីដោយសារពួកហ្នឹងវាមានគេហៅថាការប្រើច្បាប់ចាប់ឆាយប្រើតុលាការអាយ៉ងតុលាការទីមុងហ្នឹងកាត់ទោសដោយមិនមាន
Head Paul được có ăn head để trời cắt tôm nâng việc thầm tới ta phải chấp được chứ trời tai ham quật phụ quật mình ao chồn mất xâm rap vào xã luật làm đại bình sưu thạ táo luộc xong em si miền ở vậy đại chỉ sự ra sầm khăn một phát đại là hỗ trợ đào ao xã luật làm đại bắt đầu ăn tập hiệp ao quật chưa chồn từ xã luật làm đại nơi không bên đi ជាការពិតបើសហគមន៍អន្តរជាតិផ្សេងៗគេយល់ថាលោកសំរងស៊ីមិនមែនជាជនក្បត់ជាតិមិនមែនជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនមែនជាអ្នករំលោភសិទ្ធិមនុស្សនៅកម្ពុជាតែលោកសំរងស៊ីគឺជាអ្នកការពារសិទ្ធិមនុស្សលោកសំរងស៊ីគឺជាសកម្មជនប្រជាធិបតេយ្យដែល ធ្វើការតស៊ូដោយអហិង្សាចង់ឲ្យកម្ពុជាមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដសម្រាប់ប្រជាពលរដ្ឋបើសហគមន៍អន្តរជាតិដទៃគេយល់អញ្ចឹងអាមេរិកក៏យល់ដូចគ្នាក៏យល់ដូចសហគមន៍ផ្សេងៗយ៉ាងដូចនេះអ្វីដែលជាសារៈសំខាន់ហ្នឹងគឺគេដឹងច្បាស់ថាលោកសំរងស៊ីគឺជាជនរងគ្រោះគឺជាជនរងគ្រោះដែលត្រូវគេចោទប្រកាន់គឺជាជនរងគ្រោះដែលគេរំលាយគណៈបករបស់គាត់ហើយគាត់ក៏ជាអ្នកដែល ធ្វើកិច្ចការដើម្បីប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអ្វីដែលគាត់បានកសាងទំនុកចិត្តគឺទៅលើសហគមន៍អន្តរជាតិជាច្រើនហើយប្រជាពលរដ្ឋខ្មែររាប់លាននាក់តំណាងឲ្យប្រជាពលរដ្ឋខ្មែរជាង3លាននាក់ណាសម្លេងលោកសំរងស៊ីគឺជាសម្លេងតំណាងឲ្យប្រជាពលរដ្ឋខ្មែរជាង3លាននាក់ដែលបោះឆ្នោតគាំទ្រសង្គ្រោះជាតិដូច្នេះបើសិនជា មានមនុស្សរាប់លាននាក់គាំទ្រគាត់ចឹងហើយដូច្នេះសហរដ្ឋអាមេរិកក៏គេវាយតម្លៃតាមនឹងដែរគេថាទង្វើសកម្មភាពរបស់លោកសំរងស៊ីប្រកាសជាធ្វើបកបទៅដោយគេហៅថាមនសិការជាតិពិតប្រកាសធ្វើដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋពិតប្រកាសដូច្នេះការដែលសហរដ្ឋអាមេរិកផ្ដល់ការជឿទុកចិត្តទៅលើលោកសំរងស៊ីការដែលសហរដ្ឋអាមេរិកផ្ដល់អត្ថប្រយោជន៍ឲ្យលោកប្រធានសេនាធិការសំរងស៊ីធ្វើដំណើរទៅសហរដ្ឋអាមេរិក នៅពេលនេះក៏ដូចជាការផ្ដល់ការជឿទុកចិត្តនិងលើកទឹកចិត្តទៅដល់សកម្មជនទៅដល់ប្រជាពលរដ្ឋដែលបានគាំទ្រនិងបោះឆ្នោតជូនគណៈបកសង្គ្រោះជាតិកន្លងមកជាង3លានដូចគ្នាអញ្ចឹងដែរបងបាទអរគុណបងឆាំពីនេះយាយចំទៅខ្ញុំបានទទួលព័ត៌មានច្រើនពីបងប្អូនសកម្មជននៅតាមមូលដ្ឋានក្នុងប្រទេសគាត់រំភើបចិត្ត ក៏សប្បាយមែនតើដែលគាត់ឃើញវត្តមានលោកប្រធានស្ដីទីសំរងស៊ីមកកាន់សហរដ្ឋអាមេរិកនេះបាទហើយក្នុងករណីមួយពិសេសថែមទៀតវាទទួលបានវីសាពិសេសពីក្រសួងការបរទេសសហរដ្ឋអាមេរិកទៀតនោះគាត់មានទំនុកចិត្តណាគាត់ថាគាត់លំបាកណាស់នៅក្នុងប្រទេសគាត់ថាឃើញមកគាត់ថាផ្ញើមេសសេជឬក៏ផ្ដាំតាមខ្ញុំមកថាបើបានជួបលោកប្រធានបាទឲ្យគិតគូរជួយប្រទេសជាតិយើងផងថាលំបាកខ្លាំងណាស់សពថ្ងៃនេះ បាទឲ្យសហរដ្ឋអាមេរិកនិងលោកប្រធាននឹងដោះស្រាយយ៉ាងណាឲ្យបានឆាប់ទៅបើមិនចឹងទេពួកគាត់នៅក្នុងប្រទេសនឹងវេទនាខ្លាំងណាស់បាទគាត់មែនតើគាត់ខលមកជួបអីអីចឹងផ្ដាំផ្ញើតាមរយៈខ្ញុំអីចឹងបើសិនតែបានជួបគឺថាគាត់រំភើបចិត្តហើយគាត់សង្ឃឹមជឿជាក់ថាកិច្ចការដែលលោកប្រធានស្ដីទីសំរងស៊ីមកនឹងទទួលបាននៅជោគជ័យណាមួយផ្លែផ្កាណាមួយសម្រាប់ប្រទេសជាតិរបស់យើង ដំណោះស្រាយនយោបាយណាមួយសម្រាប់ជួយប្រទេសជាតិរបស់យើងគាត់ប្រដៅគាត់ផ្ដោតក្តីសង្ឃឹមហ្មងបាទអញ្ចឹងខ្ញុំសូមជួបគ្រឿងនឹងបន្តិចបងកាប់ទៅមុនគាត់ធ្វើដំណើរទៅគាត់មានកិច្ចប្រជុំមួយជាមួយពួកយើងខ្ញុំហើយខ្ញុំបានស្ដាប់ផ្ទាល់អ្វីដែលគាត់មានប្រសាសន៍គាត់ថា យើងត្រូវឆានីអាយយកកិច្ចប្រជុំយកមកពិភាក្សាលើTVអញ្ចឹងតិចខាងCVP អីគេដឹងអីទៅតាមការពិតទៅវាមិនមែនជាកិច្ចការផ្ទៃក្នុងដែលយើងត្រូវលាក់ទេដូច្នេះបើសិនជាដឹងក៏ដឹងចាស់ពីព្រោះអ្វីដែលជាប្រសាសន៍របស់គាត់នឹងវាសំខាន់មែនតើគាត់ថាយើងត្រូវដឹងទាំងអស់គ្នាណាក្នុងកលៈទេសៈដែលសហរដ្ឋអាមេរិកផ្ដល់ អត្តភាពឲ្យគាត់ក្នុងភារកិច្ចគាត់ធ្វើដំណើរទៅពេលនេះបើសិនជាគ្មានការចូលរួមពីសកម្មជនបាទណាមូលដ្ឋានទេណាក៏គេមិនផ្ដល់តម្លៃឲ្យគាត់ដែរក៏គេមិនផ្ដល់ឲ្យគាត់ទៅដែរឥឡូវឧបមាដូចជាគណៈបកផ្សេងផ្សេងគណៈបកផ្សេងផ្សេងដែលមិនមានសកម្មជនមិនមានអ្នកគ្រប់គ្រងនៅមូលដ្ឋានណាសួរថាតើគេអាចផ្ដល់អត្តភាពឲ្យមេបកនឹងធ្វើដំណើរទៅជួបដើម្បីជជែកការងារជាមួយគេទេអត់ទេ
rưỡng mũi tiền chạy dài như là ông mà thả phân sân bạch trong ràn rất cứ trên nét là thọc đặc nông bà tế mẹ nè bỏ bà sân chia phân sân bạch miên sạc ca mà chuẩn đài miên xoa mây phẹt đôi đã sạc ca mà chuẩn cả nạ bạc sống cố chết đài miên xoa mây phẹt cho cô cả nạ bạc nơi bên nế mà lấy ràn rất mần mên khai tơ chia mà lúc mà nét đài mộc kì mần oi cao kì mần mơ đôi rõ khai ní tế con tay sống cố chết dưỡng áp tế buôn chân nam nó bỏ buôn chân nam hỏi buôn chân nam mà buôn chân nam hỏi បាទប៉ុន្តែសហគមន៍អន្តរជាតិនៅតែទទួលស្គាល់សហរដ្ឋអាមេរិកនៅតែឲ្យតម្លៃនៃការតស៊ូរបស់យើងទាំងអស់គ្នាសកម្មជនទាំងអស់គ្នាហើយដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតថ្នាក់ដឹកនាំខាងលើខ្លាំងប៉ុណ្ណាក៏ដោយបើសិនជាគ្មានអ្នកគ្រប់គ្រងថ្នាក់មូលដ្ឋានខ្លាំងដូចអ្នកគ្រប់គ្រងសង្គមជាតិទេគឺមិនអាចបានទទួលនៅសិទ្ធិជាពិសេសដូចលោកប្រធានបានទទួល សិទ្ធិពីសហរដ្ឋអាមេរិកក្នុងការធ្វើដំណើរទៅទស្សនកិច្ចរបស់គាត់នៅពេលនេះទេបើសិនជាអាមេរិកគេមើលឃើញថាអ្នកគ្រប់គ្រងលោកប្រធានស្ដីទីសមរង្ស៊ីអ្នកគ្រប់គ្រងលោកប្រធានកឹមសុខាអស់ហើយគេឲ្យទៅធ្វើអីណាឲ្យទៅធ្វើអីនោះជាអៀតប្រទេសគេហ្នឹងនៅក្នុងដំណាក់កាលដែលគេបិទប្រទេសហ្នឹងណាគេឲ្យគេឲ្យមនុស្សអត់ប្រយោជន៍ទៅប្រទេសគេធ្វើអីណាប៉ុន្តែសង្គ្រោះជាតិ គឺជាគណៈបកមួយដែលមានអ្នកគ្រប់គ្រងរហូតមកដល់ពេលនេះគឺនៅតែខ្លាំងខ្លាទៅដែរបាទឥឡូវខ្ញុំសូមឃ្លៀមបន្តិចប្រហែលជាបងធ្លាប់លឺប្រហែលថ្ងៃប្រហែលអាទិត្យមុនហ្នឹងលឺថាគណៈបកណាមួយនោះណាគណៈបកណាមួយនោះខ្ញុំអត់ចាំឈ្មោះព្រោះខ្ញុំអត់សូវចាប់អារម្មណ៍លឺគេនិយាយតគ្នាតាមបណ្ដាញសង្គមថាគណៈបកណាមួយនោះមានលោកប្រធានសមរង្ស៊ីនៅពីក្រោយខ្នងមានថ្នាក់ដឹកនាំគណៈបក សង្គ្រោះជាតិនៅពីក្រោយខ្នងឥឡូវនឹងហ៊ុនសែនអត់ទាំងឲ្យច្បាប់គណៈបកនោះផងគណៈបកខ្ញុំអត់ចាំឈ្មោះហ្នឹងណាហ្នឹងដោយសារអីដោយសារហ៊ុនសែនខ្លាចគណៈបកសង្គ្រោះជាតិដោយសារហ៊ុនសែនខ្លាចលោកប្រធានស្ដីទីសមរង្ស៊ីគាត់តែលឺគេនិយាយតាមបណ្ដាញសង្គមតៗគ្នាពីគេហៅថាមាត់ចាប់មាត់ប្រៀបហ្នឹងទៅជាគណៈបកមួយនោះគ្នាណារោមគ្រោះទៅវិញហ៊ុនសែនមិនអនុញ្ញាតឲ្យទៅវិញអាហ្នឹងបង្ហាញអំពី គេហៅថាសក្តានុពលដែលលោកប្រធានស្ដីទីសមរង្ស៊ីសក្តានុពលដែលថ្នាក់ដឹកនាំគណៈបកសមរង្ស៊ីមានហើយបង្ហាញអំពីគេហៅថាដំឡែកនៃការតស៊ូរបស់សកម្មជនគណៈបកសមរង្ស៊ីគណៈបកសង្គ្រោះជាតិទាំងក្នុងនិងការប្រទេសដែលធ្វើឲ្យហ៊ុនសែនបាក់បបខ្លោខ្លាចរហូតមកដល់ពេលហ្នឹងហ្នឹងហើយឥឡូវខ្ញុំមកសំណួរបងមិញ ពីដើមទីមិញបងមករំលឹកមកបន្តិចបាទសំណួរខ្ញុំអំបញ្ញមិញនឹងអំពីពាក់ព័ន្ធទៅនឹងបាទដំណើរទស្សនកិច្ចរបស់លោកប្រធានហើយនឹងសក្តានុពលអ្វីខ្លះរបស់លោកប្រធានបាទដូចជាលោកប្រធាននឹងមាននៅតំបន់អាស៊ីដូចជានៅសភាអឺរ៉ុបអីគាត់មានតួនាទីអ្វីសំខាន់ដែរដូចជានៅខាងអាស៊ីអាគ្នេយ៍យើងដូចជាប្រធាន សមាជិកខាងអាស៊ានអីប្រធានអាស៊ាននៅខាងអាមិចខ្ញុំអត់បានដឹងព័ត៌មានហ្នឹងនៅអាស៊ានថ្មីថ្មីហ្នឹងគឺនៅប្រទេសមួយចំនួននៅក្នុងអាស៊ានថ្មីថ្មីហ្នឹងគឺមានបង្កើតមួយគឺសហព័ន្ធសម្ព័ន្ធអ្នកប្រជាធិបតេយ្យនៅក្នុងអាស៊ីបាទមានលោកប្រធានស្ដីទីសមរង្ស៊ីលោកគឺជាស្ថាបនិកបាទហើយចំណុច នឹងខ្ញុំខ្ញុំគិតថាវាអាចពាក់ព័ន្ធទៅនឹងសកម្មភាពថ្មីៗនឹងដែរដែលសហរដ្ឋអាមេរិកគេទៅពិភាក្សាការងារខ្លះជាមួយគាត់ខ្ញុំគិតអញ្ចឹងណាពីព្រោះបើយើងមើលពីឥទ្ធិពលចិនកំពុងតែគ្របដណ្ដប់នៅក្នុងតំបន់អាស៊ីយើងដូចជាភូមាហើយខ្មែរយើងជាដើមដែលរបបហ៊ុនសែនកំពុងតែងាកទៅរកចិនតែមួយនឹង ហើយឡាវក៏ដោយក៏កំពុងតែរកអត្តពលខ្លាំងពីចិនដែរដូច្នេះវត្តមានគាត់ក៏ជាចំណែកមួយដែលតំណាងសហគមន៍ប្រជាធិបតេយ្យនៅក្នុងតំបន់អាស៊ីនឹងដែរដែលត្រូវជជែកពីព្រោះវាជារឿងគ្រោះថ្នាក់មួយបើសិនជាតំបន់អាស៊ីយើងប្រទេសមួយចំនួនត្រូវបានចិនគ្រប់គ្រងវាធ្វើឲ្យ គេហៅថារបបគូមនីរស់ឡើងវិញមានភាពរឹងមាំនៅក្នុងតំបន់អាស៊ីណាវាធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់អាស៊ីដូចជាប្រទេសភូមាក្តីដូចជាកម្ពុជាយើងក្តីគឺរងគ្រោះហើយរងគ្រោះខ្លាំងដោយសារតែរបបហ៊ុនសែនបច្ចុប្បន្នគឺងាកទៅ
group crowd, nick the control chan maroi, pit roy, hi, chan kuchia, pate mui, dial, manmian cool car, pachia tapatai, nanka corrupt set manute, chan, pungrik at the poor bokloon, good to eye, to make out pate no clay, chia cone bum dollar bokke. Chan pungrik at the poor pandang, ba pate no clay, chia cone bum dollar bokke, kuke group crown, kip in chia. Từ lư mẹ đặc nòm đang hai cái đang cắt vô thôn thiên sầm bát thôn thiên tham chiết robot bát tê nắng từ thua chia cam bát sơn robot kì chia đám đôi chia lò máu đôi chia bát tê Sri Lanka chia đám đài chân cắt vô cái buông phai mùi nọ hai cam bát chia dương co mình khóc nhiều đấy chân ai chùm núi từ ao hôn sai đau mình miên lệ khẳng mình khó là bị ca cổ rụp sức mà lúc chưa thập tay được đầm la phép ấy tế chùm núi đài mình miên lệ khẳng đi nhé bị nó cổ rụp thác đọc tình hình khẳng mạng tên nhóm bọn phá hai chìa bóng có đôi chìa bóng ổn dưỡng bạn đang ngay thả đồng bọn đài chân cầm phông tay sầm lăng cực thâm mình nơi mai dưỡng nó cực lại nạc là trong lúc miên riêng cầm phông phai riêng đài chân cầm phông tay có sang lên là thả tốt cập vùng sau ấy chưa đám xin riệp ấy chưa đám nè công kết tha admin ấy là ngày khởi nè thì cua bà dương thì JP than tập hiệp sẽ tập cách để bà hôn sai đó là ngày đấy nè khmer là tập hiệp xong bầm nó chân tê đôi chân bà ắt là tập hiệp xong bầm nó chân mà tập chân nên cái ắt ắt tia bị dương này bà cắt cho cái tiêm tia cái cắt vô cái lại nhà mùi mình khá này đôi chân hai ca đại trợ chế chế kia đã bày rõ đầm nọ sai ở đó Campuchia ở rồi phát bị cái nhám đại chân cứ admin này nát thế admin cái nào bạn nát thế con tai trong cái thằng Amrit nơi tai Amrit miền chùm nưa thà miền tai sùng cua chuyện mùi tế đại ai đa và tế Campuchia ở rút phát vi cả đạp đầy chân ở rút phát vi con bằng nó bỏ chân chắc hãy bạn chưa vượt tầm miền rồi bỏ lúc thiên được bình ích cư miền sẽ ra xong khán tới thư ai kịp đó ạ tập hiệp ở quốc phương đồng nào tự bà sẽ ra xong khán xong rạp ở nẹ bây giờ thập tay nẹ sẽ là anh chết bằng tay chìa cà phê khá chì cà xoắn xáu rồi bỏ phục mà cả nạp bạc với chương trình và cả nạp bạc với chương trình ấy khi ông chẳng đăng mối tiết đây ông đi cùng rôn tôi sẽ cây bỏ lục thiên xong đáng xí nơi không xa ra đọc lịch ni bọn chăm chăn đi đăng ra ta miên cảm thi ở vậy khá là xong khăn tổng khăn không làm nào tôi sẽ cách một cam xa ra đọc lịch nếp ôn là ai đăng chung điệp bọn miền đọc bọn dưỡng mà tới bà xong chơi nhóm chứ mình chia bức ra thế bàn tay khi xong chấm riệp bom pháo chiếu rực chiếu pretoria thời đại prop ong bàn khla cả đầm na tu sơn ác cách ở bờ lục bát thiên sầm đại sĩ từ sarat amrei nikrau pi chup mintray ca borte mintray rat sapia nung prat sapia comien ca chup chấm mui đầm nang đa sa kha dương nơi tam rat mui mui dai hai phần ngày khang mong nick comien rip chom sắc kha sala na มาลมอมเพียบเจเนตดักน้อมบ่าเจเนตดักน้อมที่จะได้มันจะทอมประมาณในปีผู้กะละติสะมันดำเรืออ้อยเยอะจูบจูบจานบ่านั่นไงให้กอดเมียนการไปที่ชราร้อนมันเต้นหยกหยกหยกอัดจามเต้นั่นไงปั้นตายกอดไปจูบสกามไปจวนแต่จูบถนัดดักน้อมตามร้อนในเนียชราปั้นตายเอาไว้ได้ละหยกบานดัง อ๋อปีกลุ่มรงในการจูบระบบกอดเตจมุ่ยสมาชิกรัฐสภาประชาเพียงนั้นยื่นกอดก่อเมียนเกี่ยวกับแผนการเจริญมุ้ยขนมการเยอะเตจเจจมุ่ยเกิดดับใบรอดดับนักสายสำหรับกัมพูชายื่นที่พิเศษคือเปลี่ยนปอนต์ตัวนึงการรวมลูกสิทธิ์มนุษย์นึงประชาธิปไตยในกัมพูชาคือกอดเมียนบานริบจอมสอบกรุ๊ปในใบได
vậy đại bọn ôn ban châu rùm nơi cờ lòng máu đại miền chuẩn luôn chiêng đọc mơn chiêng đọc mơn pipoan hạt lệ khá ní nâng trời từ bằng hai chuẩn cân nạ cam ca rọt sập phía bật phía mần trên xu ca bọt thế ấy đam bây kì chú ý chung chơi dương cân nông ca đọc sài cân nông ca chùm rung ai miền ca bạch chọc nị tôn đập hiệp nơi Campuchia phong đại អរគុណបងប្អូនឆាប់ថ្ងៃនេះកម្រងលំអិតនៅសហរដ្ឋអាមេរិកនេះបងប្អូនបានរៀបរាប់ត្រួសត្រាសប៉ុន្តែខ្ញុំក៏បានដឹងដែរពួកខ្ញុំនៅសហរដ្ឋអាមេរិកនេះហើយកម្មវិធីរបស់លោកប្រធានជួបតាមបណ្ដារដ្ឋនឹងគឺថាតាមថ្នាក់ដឹកនាំសាខាគណៈបក្សប្រជាជននៅតាមរដ្ឋមួយៗដឹងខ្លួនខ្លួនឯងហើយអញ្ចឹងខ្ញុំមិនបានអធិប្បាយថារដ្ឋណាជួបនៅថ្ងៃណាទេប៉ុន្តែខ្ញុំសូមជម្រាបថានៅថ្ងៃទី 4ទី 5 ខែកញ្ញាខាងមុខនេះនឹងមានការបើកសាខាសាលាភិបជាអ្នកដឹកនាំមួយនៅខាងមូដេស្តូរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទរយៈពេល 2 ថ្ងៃដែលចូលរួមបណ្ដោះបណ្ដាលនឹងដោយលោកប្រធានស្ដីទីសំរងស៊ីផ្ទាល់បាទអញ្ចឹងនៅមូដេស្តូថ្ងៃទី 4ទី 5 កញ្ញាបាទបន្ទាប់មកនៅថ្ងៃទី 12ទី 13នឹងជួបជាមួយនឹងសហគមន៍ខ្មែរនៅទីក្រុងឡុងបិចឬមួយទីក្រុងណាមួយនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាផងដែរដែលជាកិច
ដោយឡែកតាមដារដ្ឋផ្សេងផ្សេងទៀតខ្ញុំអត់បានដឹងលម្អិតទេអំពីដំណើរទស្សនកិច្ចនេះប៉ុន្តែនៅក្នុងរដ្ឋញូជឺស៊ីនិងរដ្ឋផេនស៊ីវីញ៉ាបាទដែលនៅជាប់គ្នានេះហើយខ្ញុំជាថ្នាក់ដឹកនាំនៅរដ្ឋញូជឺស៊ីនេះនឹងមានកម្មវិធីជួបជាមួយលោកប្រធានស្ដីទីសំរងស៊ីនៅថ្ងៃទី10ខែតុលាឆ្នាំ2026បាទត្រូវនឹងថ្ងៃអាទិត្យទី10ខែតុលា បាទខេត្តដប់ឆ្នាំ2026បាទអញ្ចឹងសូមជម្រាបជូនដល់បងប្អូនដែលនៅរដ្ឋញូជឺស៊ីនៅផេនស៊ីវីញ៉ាអញ្ជើញចូលរួមស្វាគមន៍បាទតំណាងទស្សនកិច្ចរបស់លោកប្រធានស្ដីទីសំរងស៊ីហើយនឹងស្ដាប់ការសម្ដែងសំណាលអំពីកិច្ចការនយោបាយស្ថានភាពនយោបាយនៅក្នុងប្រទេសនិងក្រៅប្រទេសបាទកបីអខានរបស់បាទសូមអញ្ជើញចូលរួមបាទបាទអរគុណខ្ញុំសូមបន្តបាទ បន្ថែមបងបន្តិចពាក់ព័ន្ធទៅនឹងសកលសាលាបាទតាមគោលការណ៍គឺមិនមែនមាននៅតែអាមេរិកទេនៅកូរ៉េនៅអំឡុងខែ10នៅពេលដែលគាត់ត្រឡប់មកពីអាមេរិកវិញគឺយើងមាននៅសកលសាលានៅអឺរ៉ុបហើយបើសិនជាអាចនៅអូសេអានីថែមទៀតបាទនៅញូហ្សេឡង់នៅនឹងឯពីពោះ ប៉ុន្តែយើងមិនអះអាងរយភាយរយទេអំពីគេហៅថាអនុញ្ញាតនៃការហោះហើរទៅប្រទេសទៅញូហ្សេឡង់ប៉ុន្តែជាគោលការណ៍គឺយើងទៅនៅមានសកលសាលានៅទីនោះទៀតពាក់ព័ន្ធទៅនឹងការជួបសកម្មជនក៏ដូចជាធ្វើសកលសាលានៅតាមបណ្ដាទ្វីបនានាខ្ញុំគាត់តែចង់ចូលរួមជាយោបល់ជម្រាបជូនទៅដល់បងប្អូនចូលរួមជាតិនៅក្នុងប្រទេសឲ្យបានជ្រាប ដោយដែលបងប្អូនបានជ្រាបស្រាវជ្រាវរបស់ហ៊ុនសែនណាគេនិយាយបែបភ័យខ្លួនឯងថាសង្គ្រោះជាតិអលីយ៉ៃសង្គ្រោះជាតិអលីយ៉ៃប៉ុន្តែការពិតមិនមែនទេសកម្មជននិងគ្រប់គ្រងរាប់លាននៅកម្ពុជាធ្វើត្បិតតែគាត់មិនមានធ្វើសកម្មភាពឲ្យខ្លាំងក្លាប៉ុន្តែគាត់នៅតែរក្សានៅការជឿជាក់និងការគ្រប់គ្រងដដែលហើយបើនៅក្រៅប្រទេសវិញគឺជុំវិញពិភពលោកណាសាខាគណៈបកសង្គ្រោះជាតិកើតឡើងជុំវិញពិភពលោក ហើយពួកយើងធ្វើការដណ្ដើមដណ្ដើមជើងខ្លាំងមែនទែនជាមួយសហគមន៍អន្តរជាតិក៏ដូចជាតាមបណ្ដាញយើងខ្លះនៅក្នុងតំបន់អាស៊ីហើយការរៀបចំសិក្ខាសាលាការរៀបចំអីនេះគឺជាការបណ្ដុះធនធានយើងនៅក្រៅប្រទេសឲ្យកាន់តែល្អប្រសើរឡើងខ្ញុំគាត់តែជម្រាបចឹងអ្នកដែលគិតថា CNRP អលីយហើយនឹងវាគ្រាន់តែជាការគិតកុហកខ្លួនឯងទេខ្ញុំលើកឡើងម្ដងទៀត បាទសិនជាហ៊ុនសែនគិតថាស៊ីអិនអភីអលីយហើយមិនមែនគ្រាន់តែលឺថាលោកប្រធានសំរងស៊ីនៅខាងក្រោយគណៈបកណាមួយនោះទៅលេងឲ្យគ្នាបកកើតគណៈបកនោះទេគណៈបកនោះខ្ញុំនិយាយតាមតអត់ដឹងគណៈបកអីគាត់ថាខ្ញុំមករយៈចុងក្រោយនេះខ្ញុំឃើញថាគេផោលោកសំរងស៊ីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅខាងក្រោយខ្នងគណៈបកនោះតាមការពិតលោកសំរងស៊ីអត់ដឹងខ្ញុំក៏អត់ដឹងដែរអត់ដឹងថា ទៅពាក់ព័ន្ធអីគណៈបកនឹងផងទេហើយស្រាប់តែរបបហ៊ុនសែនភ័យរហូតទៅដល់អត់ឲ្យគ្នាប្រកាសគណៈបកនេះហើយវាជាការបញ្ជាក់ជូនឲ្យបងប្អូនឲ្យព្រះទេរានុទេរៈគ្រប់ព្រះអង្គថា
ពួកហ៊ុនសែនគ្នានិយាយថាស៊ីអិនអភិលានេះនិយាយទាំងបុកពោះទេហ្នឹងហើយក៏ហាក់ខ្លួនឯងអរគុណបងអរគុណគាត់ថាលឺលហិចលហៀងបាទមាត់ចាប់មាត់ព្រៀបសោះក៏ទៅធ្វើបាបគ្នាដែរគណៈបកផ្សេងផ្សេងបាទពេញទៅបងបាទបាទបាទហើយអ្នកខ្លះសុំសិទ្ធិធ្វើនយោបាយឲ្យចេញគាត់ថាអ្នកខ្លះមានជាប់នឹងនេការមួយលោកសំរងស៊ីបន្តិចបិទគ្នាប្រមាណខែមកឲ្យគ្នាចេញ កាន់តែសំសិទ្ធិនយោបាយហ្នឹងបើកឲ្យទាំងអស់ហេឲ្យសំសិទ្ធិដល់គ្នាសំសិទ្ធិដល់គ្នាអត់ឲ្យចេញបាទអញ្ចឹងមានអីថាមកភ័យខ្លាចភ័យខ្លាចអ្វីដែលគណៈបកសង្គ្រោះជាតិយើងបាននៅកំពុងតែធ្វើដំណើរការសប្ដងថ្ងៃនេះបាទហើយខ្ញុំមានពាក់ព័ន្ធទៅសំណួរបន្តទៀតពាក់ព័ន្ធទៅនឹងបាទដំណើរទស្សនកិច្ចរបស់លោកប្រធានស្ដីទីសំរងស៊ីនេះផងដែរហេតុអ្វីបានជាខាងគណៈបកប្រជាជនគេតាមប្រម៉ាញ់ ខ្លាំងម្លេះបាទនៅក្នុងដំណើរទស្សនកិច្ចនេះគេស្លន់ស្លោបាទហើយគេរហូតទៅដល់ប្រឌិតនៅរូបថតលោកស្ទៀនសំរងស៊ីថតនៅខេបីតលហ៊ីលគេដូរថ្ងៃខែអីជាដើមបាទរហូតទៅដល់គេថាលោកប្រធានសំរងស៊ីនឹងជាប់ចាត់តារិស័កមក26ថ្ងៃអីជាដើមណាបាទគេប្រម៉ាញ់មមណាស់ចំពោះវត្តមាននេះហេតុអីបានជាពួកគេចាប់អារម្មណ៍នឹងដំណើរទស្សនកិច្ចនេះផងដែរ បងប្អូនក៏ដូចជាប្អូនឆាំឆានីថាបើពីរយៈពេល26ថ្ងៃនៃចត្តាលិស័កដោយពួកខាងCVP នឹងគេប្តិតមែនណាបាទដំណើរទស្សនកិច្ចរបស់គាត់ពីថ្ងៃទី18ឥឡូវយើងថា18មកដល់ថ្ងៃទី4កញ្ញាបូកសរុបទៅយើងថាវាមានរយៈពេលតែ16ថ្ងៃឯណាអញ្ចឹង16ថ្ងៃហ្នឹងលោកប្រធាននឹងមានវត្តមាននៅថ្ងៃទី4ទី5កញ្ញាបើកសិក្ខាសាលានៅខាងម៉ូដេស្តូគលីហ្វ័រញ៉ារឿងអីដែលវាថាចត្តាលិស័ក26ថ្ងៃបើវាគ្មានហេតុផលគ្មានអំ
គឺគេសម្ដៅដាក់ទណ្ឌកម្មទៅលើអ្នកណាដែលធ្វើឲ្យខូចខាតប្រជាធិបតេយ្យអ្នកដែលរំលោភសិទ្ធិមនុស្សនៅកម្ពុជាដូច្នេះមន្ត្រីជាច្រើននៅក្នុងគណៈបព្វជិជនកម្ពុជាណាគេមិនមែនមិនដឹងទេថាទង្វើដែលហ៊ុនសែនធ្វើនឹងវាធ្វើឲ្យប៉ះពាល់ដល់ពួកគេដូច្នេះគេក៏មានការព្រួយបារម្ភពីសុវត្ថិភាពពីផលប៉ះពាល់របស់ពួកគេដែរចឹងហើយគេតែងតែព្យាយាមប្រឌិតរឿងនេះប្រឌិតរឿងនោះ ដើម្បីរុញធ្វើម៉េចឲ្យគេហៅថាធ្លាយពីដំណើររឿងពិតវាយ៉ាងណាណាហ្នឹងហើយហើយគេផ្ដិតដើម្បីកុហកអ្នកដែលកំពុងតែតាមដានស្ថានភាពហ្នឹងណាប៉ុន្តែរឿងដែលយើងចង់បញ្ជាក់នៅពេលនេះនៅក្នុងសេចក្តីព្រៀងច្បាប់ដែលសមាជិករដ្ឋសភានិងប្រតិភិយាកំពុងតែបញ្ជូនទៅដល់គណៈកម្មការហើយនឹងឆ្លងគណៈកម្មការទៅនេះ ក៏គេមាននិយាយអំពីការលើកលែងអ្នកទាំងឡាយណាដែលគេហៅថាដឹងខ្លួនដែលឈប់ពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋឈប់ពាក់ព័ន្ធទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាផងដែរគេអាចបកស្រាយយ៉ាងនេះបងចាំចានីបើសិនជាគាត់នៅឆ្ងាយពីហ៊ុនសែនណាណាមកគាត់ដឹងខ្លួនទៅគាត់កែប្រែទៅគាត់ឈប់ធ្វើបាបឈប់យកដីធ្លីប្រជាជនអីទៅអានឹងគេអនុគ្រោះឲ្យដែរគេអត់យកទៅដាក់នៅក្នុងសំ
đất bò là miến tha ấy cái chạm lục sau mình xin từ thưa chặt ta lại xác rồi còn cho ta thấy mình chăm bách và đất bò miền của họ luôn ai chẳng thể trong trong pháp tự mình tha vật tâm yên lục vật thiên sẽ đi xong ràng xí cứ miền xa rắc xong khánh nơi nông cạc bằng hai từ lưu rương ra nơi cả tạ tay cho bạp nè còn miền xa rắc xong khánh chẳng hai bàn chỉ còn miền vật tâm yên nơi nông xa rốt ảm rích nơi nông bình đi bọn tay nhóm còn là trong phép tha công toàn phẩy bà sân chiến nhạc tặng ở nâng miền chàng tẹt kịch phát kịch ở phát bì cho bạp nâng á ọt bà tỷ nam khí bà bóc bong kì hào thà vô cao chìa trái sắp á nà dương nâng miền ọ cả nó bắn tay bà sân chìa dương mình kết ẩm bì cao vô cao bài chìa nam khí đây thà bà đất bò ra miền cả họ khuôn anh cả họ kê cả họ ấy ai cho bác nâng về thơ đầm nào tới mốc anh nâng hút về lại chẳng nơi khi nông bên ấy trong còn tại Prapta
ត្រូវគិតពីខ្លួនឯងអ្នកដែលអ្នកដែលប្រឌិតព័ត៌មានផ្សេងផ្សេងចោតថាលោកប្រធានក៏ហក់មិនទៅអាមេរិកទេណាលោកប្រធានត្រូវគេចាប់ធ្វើចាប់តាលេខសក្តិអីជាដើមហ្នឹងខ្ញុំថាកុំចំណាយពេលប្រឌិតរឿងអត់ប្រយោជន៍ចឹងគិតពីរឿងខ្លួនឯងទៅបាទបើសិនជាវិលក្រោយនៅពេលនេះគឺរួចខ្លួន បន្ទាប់ពីច្បាប់នឹងចូលជាធរមានបាទខ្ញុំគាត់ដល់ចង់ជម្រាបប៉ុណ្្នឹងទេបាទបាទកុំចំណាយពេលទៅកុហកទេបាទបងអូនចាំចានីច្បាប់នឹងឈ្មោះថា HR 4686បាទបាទច្បាប់ដែលគេត្រៀមនឹងអនុម័តនៅក្នុងពេលឆាប់ឆាប់ខាងមុខហ្នឹងគឺច្បាប់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យហ្នឹងគឺថាយើងជាភាសាអង់គ្លេសថា ហ្នឹងមួយក៏ខាស់អែបាទបាទខ្សែ6886បាទខ្សែ6886ច្បាប់ហ្នឹងដែលក្រុងនឹងបាទដាក់ចូលទៅក្នុងព្រឹទ្ធសភារដ្ឋសភាអនុម័តនៅក្នុងពេលឆាប់ឆាប់ហ្នឹងបាទអាហ្នឹងខ្ញុំជម្រាបជូនដល់បងប្អូនយើងបានជ្រាបបាទបាទបងហ្នឹងហើយដូច្នេះអ្វីដែលបងបានសួរថាហេតុអីបានជាពួកហ្នឹងប្រឌិតព័ត៌មានប្រឌិតអីហ្នឹងគឺ ផ្ដាមចេញពីការភ័យខ្លាចហើយខ្ញុំជឿថាមនុស្សជាច្រើននៅក្នុងគណៈបព្វជិជននោះអ្វីដែលគាត់ធ្វើកន្លងមកហ្នឹងគឺវាអត់មានជម្រើសបើមិនធ្វើគឺគាត់ត្រូវបាត់បង់គ្រប់យ៉ាងដូច្នេះគឺត្រូវតែបង្ខំចិត្តធ្វើហើយចឹងហើយបានជាច្បាប់ហ្នឹងគេនៅបើឃ្លាឲ្យអ្នកដែលវិលក្រោយអ្នកដែលចាក់ចេញពីហ៊ុនសែនជប់គ្រប់ត្រួតហ៊ុនសែនឲ្យនៅរួចខ្លួនដែរ អានឹងអញ្ចឹងណាបងដោយសារតែច្បាស់អំពីស្ថានភាពនៅក្នុងកម្ពុជាបើមិនធ្វើតាមវាបាត់បង់គ្រប់យ៉ាងទាំងអស់សូម្បីតែអាយុជីវិតអញ្ចឹងហើយបានជាគេទុកឃ្លានឹងដើម្បីឲ្យអ្នកដែលគ្មានបំណងណាទៅធ្វើទៅចូលរួមជាមួយហ៊ុនសែនដោយអចេតនាហ្នឹងឲ្យងាកក្រោយវិញហ្នឹងហើយគឺជាការបើកផ្លូវដូច្នេះ ខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតកុំចំណាយពេលប្រឌិតរឿងអត់ប្រយោជន៍ទៅគិតពីខ្លួនឯងថាគួរតែចាក់ចេញដើម្បីរួចខ្លួនឬក៏នៅស្លាប់ជាមួយហ៊ុនសែនបាទអរគុណបាទបាទអ្នកប្រឌិតរឿងដែលអីហ្នឹងគឺគ្រាន់តែជាអមៃអធំមួយប្រក្រុមពលព័ត៌មានសង្គមរបស់ CVP ទេយើងវាក្បិចក្បុកទេតែចង់ដឹងថាអ្នកដែលភ័យខ្លាំងជាងគេបំផុតនោះហើយពួកនេះគ្រាន់តែជាបតោមួយដើម្បីការពារនេះទេបាទអ្នកដែលខាង នេះនឹងដែលបើអ្នកដែលភ័យខ្លាំងនោះបាទយើងឃើញយើងដឹងហើយអ្នកដែលជាប់ពាក់ព័ន្ធណាពួកញាមួយចំនួនណាបងប្អូនចាំចាននេះដែលគាត់ថាប្រហែលជាអញមានឈ្មោះដែរទីដឹងគាត់ចេះតែភ័យចឹងណាបាទហើយមន្ត្រីមួយចំនួនទៀតនៅចិត្តហ៊ុនសែននឹងប្រហែលជាអញមានដែរទីដឹងបាទអ្នកទាំងអស់នោះទៅដែលជាអ្នកភ័យប៉ុន្តែពួកដែលបំពោងព័ត៌មានបំពល់ព័ត៌មានដូចជាក្រុមមនុស្សមួយចំនួនរបស់ខាង CBP ដែលជាគ្រាន់តែថាប្រឌិតព័ត៌មាននឹង រឿងលោកធានសោមរាសីដែរហ្នឹងពួកហ្នឹងវាមិនភ័យទេបាទពួកអត់ភ័យទេពួកហ្នឹងវាបាទវាគាត់ជាបងខ្ញុំចង់បន្ថែមតិចចំពោះអ្នកដែលពាក់ព័ន្ធដោយអចេតនាដែលគ្មានគំនិតធ្វើដូចហ៊ុនសែនណាបាទឥឡូវហ្នឹងគឺគេមានតំណាងម្នាក់បានមកដល់អឺរ៉ុបហើយបានមកដល់អឺរ៉ុបហើយមកដល់ហើយគឺមកដល់បារាំងហ្នឹងហើយគឺមកដល់បារាំងហ្នឹងហើយ ខ្ញុំប្រហែលជាបងក៏ដូចជាព្រះធរណុធរៈគ្រប់ព្រះអង្គអាចជ្រាបថាពីណាមកដល់បារាំងហើយនៅថ្ងៃនេះហ្នឹងហើយថ្ងៃទី22ហ្នឹងតែម្ដងបងប្អូនឆានីបាទគឺជាតំណាងឲ្យមន្ត្រីភាគច្រើនដែលគេអត់ចង់ពាក់ព័ន្ធជាមួយហ៊ុនសែនទេប៉ុន្តែគ្នាធ្វើទាំងបង្ខំចិត្តណាដូច្នេះវាប្រកាសណាស់ថាតំណាងយើងនិយាយថាមេទៅចោះ កំពុងតែឈានជើងមកនៅមកដល់ទឹកដីបារាំងហើយសួរថាបើច្បាប់នៅធ្វើនៅអាមេរិកនោះហេតុអីក៏មកបារាំងតែចាំថាច្បាប់ហ្នឹងជាគោលការណ៍អឺរ៉ុបក៏កំពុងតែគិតច្បាប់ស្រដៀងគ្នាឬក៏អាចធ្វើដូចគ្នាដូច្នេះអ្នកដែលមកដល់បារាំងនៅពេលនេះមកដល់អឺរ៉ុបនៅពេលនេះ គេអត់មានឱកាសជាពិសេសក្នុងការធ្វើដំណើរទៅអាមេរិកអញ្ចឹងឥឡូវគឺមកដល់ត្រឹមបារាំងហើយហ្នឹងហើយបាទប្រហែលជាបងប្អូនចូលរួមជាតិជាពិសេសមន្ត្រីធំធំកំពូលកណាប៉ាប្រជាជនហ្នឹងកំពុងតែដឹងហើយថាពីណាមកដល់អឺរ៉ុបថ្ងៃនេះហ្នឹងហើយ
chăng đăng tha chỉ hết Paul ấy ban chỉ kê ảnh nhạt rồi bà dừng giấy tay mà đón tới cứ thà lục sọ khê này mà đón tới cứ thà bạch nè na lấy nâng chỉ biết chun bom ôn tới thà sọ khê nâng trợ ban và tê và răng nâng ảnh nhạt rồi mọc chôl mọc tức đây và tê và răng nâng ngay tìm một phây pi đi ta mùa hết ấy ban chỉ và răng ảnh nhạt rồi sọ khê chôl màu hay nông hết Paul ấy mà ôn chăm chăn đi quạt bỏ sai mà mọc này thấy hay chẳng đăng thà một ngày tiệt hết ấy ban chỉ hôn sen anh ấy nhạt ở lục sọ khen chơi màu bờ tây parang và đòi mùa hết ấy ban chỉ và mùa hết dạng na và ban chỉ anh nhạt ở sọ khen cho màu cần bờ tây parang nữa và bong đầm na lục sọ khen màu bờ tây parang á đầm bay màu bờ tây parang bán mà chưa tới cái chữ tới tới chữ prap tôi chữ tới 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 chữ đây bà sân chia thà ở chư tế cứ còn ở ai chôn mà bà ràng bán thế hồn sát ở ai chôn lên mà đây nâng này anh đang chia hạt phỏ con tay rương pi đây lúc sau khi màu ở rộp này đại quạt trời thứ tí mùi cứ quạt màu chui prap màu xạ cô mà rộp thà con trai quạt một trái sát rồi bỏ quạt mà chân uốn cứ mình ban bẹp bọn đào chết tà ná cho mùi hôn sáng nóng cá bằng phái là thịp chưa thập trái nên sẽ mình được tế tí bình sau khi còn ai bắt đầu rộng thá quát mình còn trở nơi vô bài chân đôi hôn sáng tế con tài sau khi ọt ai nơi dây nơi không mai nơi Campuchia ông bì rương ông đang bán tế đợi chứ này đảm bây giờ rương tặng ông nâng do mà nơi dây nơi cao vật tế bán cư miên tài chư sân tôi đã chữ bạn ai chênh máu cài đây này dương tượng học năng bản dương tượng đăng thạ bà sân chia mình miên hai phần đại sạc cùng rock đại brang kê kê đăng thạ tươi thoa so khe tươi máu này dây đường ấy thế nữa kê ai cho mà tê kê tê vô tê kê bắt ta nếu sắp tay miên lỡ cả nạp xe đây kìa cá ăn nhá ai được thiên sao mày xin tờ mấy vì miên lỡ cả nạp xe mũi xe mạp ảm rích bắt đầu lại quạt sau khi bắt đầu miên sau khi mau ở rock có đôi kìa mình men còn ta hai phao chữ tặc lắc màu này thì con tay con ăn mình chụp được ai cao pi do hai phao nâng tỷ bà sơn chi mình do hai phao nâng tỷ con thưa mày đừng ai tránh vì thế bạn nâng này để cho nên riêng này con từ mà thưa nở rộng đấy pỉ tim muối con sông ao ấy men ca vô vô từ đó mình trai con trai cầm ở bát rồi có ốc nhà mà hai sợi thay mà chuẩn luôn đại con đại chỉ cầm một bọc quạt xong ao miên cá bẩn thu bẩn thoi từ lớp bộ kế có mọi đặc biệt cam chuyện đời bà tí pí cứ trong pháp tư sắc của mà rộng nơi vô bài chân tại mũi biên mình men chiếc bầm non rồi bỏ sau khen tế con tay cứ chiếc bầm non rồi bỏ hôn sản rương nơi bị khói nơi ca thua đầm nào rồi bỏ mặt lột sau khen màu ở rộng cứ đừng pí nâng thông một phật bà ốc quân và riêng thông mấy máu thì dạ bê đại so khi màu và răng nâng ở rộp này cứ thay dạ bê đọc buồn ngày hay ca màu này cứ mình miên đạn nơi hẹt phòl nà mùi chú bác lô hề đôi tiếp ôn chăm chăn đi bạc bỏ sai chân cứ thay nâng nông nà tôi sẽ nạ gây cho bọn lục so khi màu và răng này ở miên thay màu chuộp cho mùi nâng bà thiên này thấp ở đây và răng rưu mùi cổ rọt một tay cơ xuông hạp tây nà mùi bọc và răng cứ thay cho ho cho làm đoàn nếu không làm nào tôi sẽ cái này và chân phải hai chim biến hai con nhưng mà không là ai bật thay màn tịch mà sân chơi quạt màu này nè quạt ai đã skip vô thật rồi chụp này đi chụp này lúc quạt tranh ở rồi gì tranh ở rồi và bao mơ nơi không ở bờ tây ca nghe chỉ cho ăn cứ hôn san bàn lon vì so khen cho tôi con quạt tặng ọc nè đấy chứ đấy ca nghe cái bờ tây nè quạt đã skip vô ba lô thằng ngày ní quạt chụp này ní ngày ní quạt chụp này lúc cứ chơi nhỏ rụi mà cứ không sao ai chơi nhỉ được chưa này à vậy đây con đã nâng ai đã bàn thằng ngày ní từng tì bẹt ní từ ngày ní từng tì bẹt đâu à nâng cả đã chơi mà bàn rứa nguyên chẳng chẳng bà vấn đề ca để thưa ở lại hết Paul bài nâng chỉ cả lại rồi lại bài nâng từ về từ lớp từ với phải chỉ hôn sai đỏ tầm này nâng tới một dạng mạch đấy và dần như ta ấy chọc tầm nào tôi là cây tới sọ khen từ chuột cho mùi mà còng dẹp từ từ chụp cho môi ấy na và thiên ở rộp ấy ấy hướng thì là thịt chia tập tại ấy dẹp từ từ đó vĩnh so khen nè nè ai tranh từ hỏi lấy plan này nè bà
ឲ្យអ្នកផ្សេងកាន់កាប់ទៅដោយក្រសួងហាផ្ទៃនឹងបាទអានឹងបច្ចុប្បន្នអត់ទេបងទៅអរួចទេពីព្រោះកម្លាំងលោកសខេងខ្លាំងបើយើងនិយាយការប៉ិតទៅកម្លាំងផ្ទៃក្នុងគណៈបព្វជិជនគឺគេគ្រប់គ្រងលោកសខេងខ្លាំងជាងលោកហ៊ុនសែនហេតុអីបានជាខ្ញុំនិយាយចឹងខ្ញុំលើកតាមួយយកមកអះអាងបងក៏ដឹងបងប្អូនចូលរួមជាតិក៏ដឹងដែរថាហ៊ុនសែនព្យាយាមផ្ទៃអំណាចទៅឲ្យកូន បាទសិនជាអំណាចសុខលោកសខេងខ្សោយម្លេះហ៊ុនសែនផ្ទៃអំណាចទៅឲ្យកូនគាត់បាត់យូរហើយប៉ុន្តែឥឡូវហ្នឹងដោយសារអីដោយសារអំណាចផ្ទៃក្នុងមានការគ្រប់គ្រងលោកសខេងខ្លាំងដូច្នេះហ៊ុនសែនមានតែប្រកាសម្ដងទៀតធ្វើនយោបាយរដ្ឋមន្ត្រីតរតលែងចង់តាមរយៈនៃការប្រកាសរបស់គាត់ហ្នឹងគឺគាត់ចង់និយាយថាការផ្ទេអំណាចតពូជរបស់ខ្ញុំត្រូវបរាជ័យហើយ ដូច្នេះបើយើងមើលឃើញអំពីភាពបរាជ័យរបស់គាត់នៃការផ្ទេអំណាចឲ្យកូនដោយសារផ្ទៃក្នុងគាត់មិនគ្រប់គ្រងហ្នឹងណាគឺការវិលត្រឡប់ទៅវិញរបស់លោកសុខេងហ៊ុនសែនអត់ហ៊ានធ្វើអីទេអត់ហ៊ានធ្វើអីទេបងអរគុណបងអត់ហ៊ានធ្វើទេបាទអត់មានតែទៅវិញស្រាប់តែឡើងឌីវជាអីទៅណាប្លន់អំណាចហ្នឹងក្រសួងហាផ្ទៃឲ្យកូនប្រសានៅក្នុងហ្នឹងណាបាទឲ្យបាទឲ្យដោកទៅមិនទៅសុខេងបាទអស់បដ້ອຍ เรื่องจังนั่งหุ่นแสนจังนั่งไปจังให้ปัตย์ไตขนมซีพีกี่กี่คอนโทรลโซเคนเจอเจียงกอดโดยเชิงแบบก็เธอไอเติมเหมือนรวยไงโดยจะรอไงนั่งจะหาท่าชี้เลือกนองคล้าอาจจะชงไปเลือกนองบ้านนะไม่ยังบ่ายังดำเนินตัวสนักเกตบอสโซเคนนี่ยืนอัตตอนดังท่ายังนายังในเต้ก็มันตอนมีนระบายกาคือตัวยังนายังในเต้ไหมบ่ายังรองจำ ទាំងអស់គ្នាដែរបាទហើយវាគប់ជួននឹងដំណើរទស្សនកិច្ចរបស់លោកប្រធានសមរង្ស៊ីមកកាន់សហរដ្ឋអាមេរិកដែរបាទទន្ទឹមគ្នានឹងបាទដោយបងឆាំចានីបានបកស្រាយអញ្ចឹងគឺថាវាព្រមគ្នាបាទគឺថាលោកសខេងមកបរាំងមកអឺរ៉ុបបាទមកអឺរ៉ុបហើយលោកសមរង្ស៊ីមកសហរដ្ឋអាមេរិកបាទមកសហរដ្ឋអាមេរិកបាទអញ្ចឹងនេះគឺជាដំណើរការវិវត្តមួយនៃស្ថានភាពនយោបាយនៅក្នុងប្រទេសហើយបាទចំពោះ ថ្នាក់ដឹកនាំណាមកកាន់ក្រៅប្រទេសហ្នឹងបងឆាំឆាននេះបាទបាទអញ្ចឹងមានអ្វីបន្ថែមទៀតបងឆាំឆាននេះពាក់ព័ន្ធខ្ញុំចង់ដឹងថាច្បាប់ HR ដូចខ្ញុំប្រាប់អញ្ចឹងខ្សែ 6 8 6 ហ្នឹងនឹងបន្ថែមទម្ងន់យ៉ាងណាទៀតបើសិនជាច្បាប់នឹងអនុម័តហើយបាទអនុម័តជាផ្លូវការហើយបាទនឹងដាក់ទណ្ឌកម្មបែបណាខ្លះទៅដល់មន្ត្រី របស់គណៈបព្វជិជនដែលខ្ញុំបង្ហាញរូបនេះគឺថាបាទនៅក្នុងរូបភាពនេះបាទមួយចំនួនហ្នឹងត្រូវបានដាក់ទណ្ឌកម្មហើយដូចជាគុនគីមហ៊ីងមិនហៀងជាដើមបាទត្រីភាពអីជាដើមបាទអញ្ចឹងវានៅបន្តទៀតនៅមានច្រើនតទៅទៀតបាទអញ្ចឹងនៅពេលដែលដាក់ទណ្ឌកម្ម HR 486 86 86នេះទៅបាទតើនឹងច្បាប់នឹងបាទ ធ្វើឲ្យមិនប្រថែមតង្គុនដល់អ្នកណាប្រថែមទៀតពាក់ព័ន្ធប្រថែមទៀតបាទបងច្បាប់ហ្នឹងគេបានបញ្ជាក់ហើយគឺទណ្ឌកម្មគឺសំដៅទៅលើអ្នកដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដូច្នេះច្បាប់នេះអត់មានពាក់ព័ន្ធទៅដល់ប្រជាពលរដ្ឋទៅដល់អ្នកស្លូតត្រង់ទេប៉ុន្តែអ្វីដែលជាការអនុញ្ញាតធម្មរបស់យើង គឺយើងអាណិតទៅដល់អ្នករងគ្រោះដោយសារច្បាប់នេះជានរណាជាមន្ត្រីជាកូនចៅជាប្រពន្ធរបស់មន្ត្រីទាំងអស់ដែលជាប់ពាក់ព័ន្ធនឹងដូច្នេះហើយបានជាខ្ញុំនិយាយម្ដងហើយម្ដងទៀតអត់ទាន់យឺតពេលទេនៅពេលនេះបើសិនជាច្បាប់នេះចូលជាធរមានគឺប៉ះពាល់ទាំងអស់តែថាហេខ្ញុំគេដាក់ទណ្ឌកម្មខ្ញុំតើតែកូនខ្ញុំមានលុយនៅអាមេរិកណាប្រពន្ធកូនខ្ញុំនៅអាមេរិក ណាក៏នៅប្រទេសផ្សេងផ្សេងគឺនៅប្រទេសណាក៏ជាអត់ផុតពីច្បាប់នឹងដែរនៅប្រទេសណាក៏ជាអត់ផុតពីច្បាប់នឹងដែរហើយមិនត្រឹមប៉ះពាល់តែខ្លួនឯងទេគឺប្រពន្ធកូនចៅតទៅពូជហ្នឹងហើយនេះវាជារឿងមួយដែលយើងចង់ប្រាប់ឲ្យដឹងថាប្រសិទ្ធភាពឬក៏អត្តពលនៃច្បាប់ហ្នឹងគឺចេញទៅគឺគ្របដណ្ដប់ទៅលើក្រុមទាំងក្រុមគ្រួសាររបស់បុគ្គលដែល ដែលជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនៅក្នុងកម្ពុជាពីព្រោះអីពីព្រោះគេដឹងច្បាស់ណាស់ថាបុគ្គលទាំងអស់ហ្នឹងដែល
ដែលប្រព្រឹត្តអំពើពុករលួយដែលសុំកលុំជាមួយរបបហ៊ុនសែនក្នុងការធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋឆក់ប្លន់ទ្រព្យសម្បត្តិប្រជាពលរដ្ឋយកធ្វើមានធ្វើបានគឺយកលុយទៅដាក់នៅក្នុងធនាគារផ្សេងៗនៅក្នុងប្រទេសជាច្រើនដែលជុំវិញពិភពលោកដូច្នេះបើប្រទេសណាបើសិនជាច្បាប់នឹងចូលជាធរមានគឺគេអនុវត្តទៅលើមន្ត្រីទាំងអស់នោះគឺវាប៉ះពាល់ទៅក្រមគ្រួសារទៅកូននៃមន្ត្រីទាំងអស់នោះប៉ុន្តែមិនមែនប្រជាពលរ
lâu đôi rừng thầm mây thầm chia bóng cột đăng bà thầy ra nội trạng bóng cột đăng hiếp cao ấy krom ấy sơ một kết chắp nhận nhung nhung đầy thầy còn bình nhỏ còn xa hôn xa em thua chìa thiên đó viên mà đang miên viên mà đang miên nè chọc plan đầy thầy bà chia bà rốt rong kru với ớt ta chạp nè chọc plan bái chia mà chạp nè to và đòi chọc và can thả nhung nhung vì ở đây miền bị phục lộc ở đây miền vì miền tài khăn ông là bó hôn xa anh tế vì miền khăn ông là bó hôn xa vì chỉ đường mùi bóng crap plan hai plan trọc xong bắt đây thư lý bởi chưa bó hôn hai bóng cát krom ai tơ ca bia nè plan tờ tiệt được chứ này xuân thật bóng ôn tờ tu cho bán tế bà kê mọc đập tẹp bóng ôn tờ to và bà kê đập tẹp nhầm hai bởi sao ta à krom mà màu thắng nè ai nhu nhu chạp luôn là nè tờ to và nữa nè rong cua nó to và ta đã cốt tiếp xưa thắc bị phục lâu ní miền đấy à thế cứ miền tây khăn ông là bò hồn sàn đấy chứ này xong ai bò ông phải chà ra tới thà ta dừng cua luôn nơi khăn ông là bò bẹp nâng rư cờ giang nè bắt sọ con ở con bò chăm chăn đi dễ ở pi bắt tập hiệp đây thì khăn ông tây cam dễ dừng nhom việc nâu kéo bờ tây khơi mà đa bờ tây xem xem được ở miền tây hà nâng cao lên sao nâu bờ đa bờ tây xem xem nhá dừng ở đây khơi nhận na từ lốp vô đây nhận na ở đây lưu sao vì miền tây hướng bờ tây cam chia dương môi nước đây từ chọn plon đây clip chia bờ rót ấy chỉ đá mới dương khơi tại miền là thằng nông bờ tây cam chia dương môi bọn chăm chăn đi và việc có đạo hai chính kỳ riêng trong cầu này nó bọn và cao krong ca pia trop sầm bạc không khôn ảnh riêng này cả đa sần đây bờ liên dân họp mày buông kêu sai chỉ nẹt tay giờ con tay nẹt đàn nơi bị cõi cứ hôn mà nà và ai trong cõi này cứ bị chia bờ rót trên tàu vá nó sắp ra tấn vì bố tự do đầy quạt ở đầm lại thao rồi có ạp sọ tự phần quạt sọ sọ quạt trên tàu vá đó về trên tàu vá đảm bây bắt tốt mình ai trên tàu vá và cao cơ xung hạp tế và cao cổng mũi ai tới sơ bằng cái chắc nét tàu vá hãy nét đai đặc non tư nâng cứ con hôn sàn đại đối chứ này hôn sàn quạt pra con và xa quạt ai tới chấp nét đài rong cua đòi xa côn quạt hôn mà na tung kêu sai plan đầy nhớ khơi nhé bà muối bà ca cầm muối thôi ca là mấy tài cang pha và giỏi khuôn ấy nè nhưng chúng ta quạt đài chặt tục về chia bờ rót mai chưa mà chặt tê sọp từ tam rót thạ tham nói sọp từ tam cho bà Campuchia cứ ấp tê cứ quạt bằng ca ấy thợ ấy làm bây tài con cua xa quạt cứ quạt mình bàn chặt tục về chia bờ rót mai chưa mà chặt tê chưa mà chặt nào đây tê này ngay vì chia đầm nặng ca trong cầu hai đã trong kết mới tới bị bùa cái hai tha ca đặng non rồi bà con việc ăn miên ấy cảnh chọc thạm ca đầm bay thưa ca tro truồng rồi bọc đặng non qua to từ tít tê đôi chân em miên tại plan đây thì đầm bay giờ lúc ai cầm hôn đi cầm hôn lúc thưa vị này vô cái tới ban lôi pha chấm nhanh tới chín trăm khuôn anh cắt tới chín trăm ra tha phi ba không bao rồi ngày đang cắt tới bà អរគុណបងប្អូនឆាប់ចានេះពាក់ព័ន្ធទៅនឹងខ្ញុំនៅតែចង់ដឹងអំពីដំណើរទស្សនកិច្ចរបស់លោកសុកខេងនិងបន្តតិចទៀតហើយនឹងលោកប្រធានសំរងស៊ីនេះថាគាត់នឹងអាចទាំងពីរនឹងអាចនឹងខលជួបគ្នាតំណែងដំណងគ្នាដែរទេវាព្រោះយើងឃើញបាទជាការចាប់អារម្មណ៍មួយបងប្អូនយើងថាលោកសុកខេងជាអ្នកស្នេហាជាតិស្រឡាញ់ជាតិពិតប្រាកដណាហើយអាចជាគាត់នឹងគិតអំពីប្រជាធិបតេយ្យក្នុងប្រទេសអីគាត់អាចបោះដៃជាមួយលោកសំរងស៊ីជួបគ
mình
tam dạ telephone tam ấy thế đầm bay đầm nó sai chiết dương ấy chẳng thế nữa bà nhóm mình hiện ăn giang na nô tê bàn tay chung ai để dây bàn thà nơi Campuchia bà cana quạt pra tuổi sáp tầm nẹt tầm nong rồi quạt bọn đi bọn nó ấy tầm nẹt tầm nong cứ là bọn phân sang quạt bọn bàn bà dây ha khơi bằng bà bàn tay màu ní quạt ai chậm nai pe dây chậm kia rọ máu có bộ hôn sàn đã chạm bàn này, nó kêu quạt tại trong châu rùm phần năng tế, trong mình hiện sẽ chụp được, vẫn phải, giang na cả đói, trong mưa ông pi cái hai cách hạ ca viên sự cố chết chỉ mùi sai sai lục sau khánh, cứ bà sân chỉ nhóm mất nữa, bà sân chỉ nhóm chỉ mới đặng nom nạp bạc sự cố chết, ngay cái đó cũng trong chưa được giờ cô ta lúc sau khi mà thôi cả cho mùi đài bao quần nhóm còn chẳng nên con chạm dần đi nhóm con trò smart đây chết thì dùng là bỏ lục sau khi đã dừng khơi quạt phơ cạch càng nghe một chùm luôn là không phải tế quạt cực đồng bi chết và cực đồng bi chết bỏ đó nhóm khơi để cạch cả quạt phơ nè bản chân dừng khơi smart đây chết dùng bỏ quạt nữ miền trả ơn copy hôn sàn và chẳng sẵn khâm thả rương quạt màu kẻ này hướng chuộc mùi lục xóm là xí ấy mình chuộc ấy là nâng dừng mình ai chả thả thịt bài bán này bị buộc quạt từng pi nẹt nâng cọt con ta chung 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 anh quạt ban chụp nè giống vật chân này đầm bay chụp nè hay bờ sân gì chấm nụp nè đăng đào hôn sai tiết ngọc so khê nhà đây và bàn tay sân khâm tha nâng mình miên ấy tới và lục so khê nâng miên đầm na nâng đầm nâng lo lo bà bà ôn chăm chăn đi vẽ con nâng thiện bọt tìm môi bà dương miên ở bay chọn chỗ rùm bà thay em tiết tế vẽ con nâng đầm na tu sân ạ cách bà lục thiên tây tây tì sòng đằng xì này bà công phong tài chi ca cha bà rắm bà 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 ôn chiêu bà đặt nông bà tên thằng kèo bà tê ấy chi sẽ hàng cái nạp phạm chi chun pay slan slau chi rùa chi bà lấy chi đam bà nẹt để pay slan slau chi rùa chi bà lưng về cái bay cái poke và để nẹt để thom bấm phốt nút bà cứ hồn sen nâng bộ để ốc nhà khâu khâu gì bà ốc nhà soi chỉ đất bộ quạt ăn miên pành hà tế bà ốc nhà để quạt rộc xì đòi gì cho để thò sẽ chặt thò cứ ăn miên pành hà tế bà nẹt để thấy đứng chơi tao ột mơ trường lấy cái con chan đi ột mơ thấy xòm đằng xì tơ chuột bật sấp hi rót sấp hi âm rích tự an tự kệ đằng là kệ an ở mặt đó nhà chú bạp nâng mà tại an ở mặt thì cứ anh chọp ấy kệ đã toàn là cam anh và cọ trọp sấp bát anh chẳng thấy prui lôi bắc luôn nó thấy prui mà chẳng chơi tao ơi à bộ nó bị bắt to mau nè ơi nè khăn rửa van cầm khăn rửa van anh chơi tao bắt to bắt đứt nè bắt đứt nó bọc ra bị chia chôn này chẳng thế mà nhận để thấy nó cứ không sai này mà nhóm con tài trong chuẩn bị chuồn bom ồn chuồn rụt chết chỉ xe bom ồn ở nơi khăn ông tại Campuchia sông bom ồn miền cầm làng chặt miền sân khâm là tha đầm nào tu sân cách đi nâng bàn chốt chơi chiếc lại cá từ đó và chia bỏ rốt từ đó và tế chia dương chia bị xe từ đó nét và chia tập tài nơi khăn ông tại Campuchia cứ bà cắt chia bàn lọc tập hòa là o và sao sẽ đẹp dương tập học nè hai có khiêm sông chùm đẹp chuồn từ đó nét đại bẹp bòn mà chùn nuôn bà sân chia đâm luôn cứ đà thôi còi mà chùm hiền bị chùm hiền tới vì ở toàn dự bề công ai hút bề toàn bà sân chia hút bề mình men trong bạc bằng tài luôn anh thế cứ bằng co ai bộ phận con cháu đại khnhiệm ban châu rùm thôi sự cam mà phep bẩm phai bẩm phai bớt chết chấm mũi khluôn chụp bớt đẹp nơi rước ác của sa nơi cả bắt bằng nơi ở bay đài phụ quạt lọp miền thèm từ tiệt bà mình toàn dứt bề thì bà sân chia ở lộp thân đặc nom tóc nhám ha mình trai từng ở nơi miền mình nô sinh chết tận á cho phụ công cô sa bộ phận con ai đào mà chấm hiền thôi cái nơi bên này cứ ai chui từ đó công cụ sao của bà chăm sóc chung bạn đấy không bà ở chăm chăn đi nhầm đăng thà sao làm đấy cái miền nhẹ nghe cái thổi ca cho bà lo nè cái miền che tè đạ tê cái miền trai cái ai bị ai có rư môi có khang crom na môi cái cho sớm cái đấy cái đăng nhẹ na môi cho bà lo miền che tè cái đạ tê bình chi sầm lóng riêng bao cái bình chi chung mua bao cái miền nó không đai vậy cho hay bà chúng ở quân ở lớp chăm sóc cho bệnh viện ba tỷ pi dùng chế chế khnhiệm tay bẹp quan tới nâng sát thanh ca nâng không bệnh agarnitan
បាទនឹងដែលតាលីបង់ស្អីស្អីក្រុមកបុលអីអីមកប្លន់អំណាចពីអាហ្វហ្គានីស្ថាននេះជាដើមហើយខាងគណៈបកប្រជាជនខាងក្រុមស៊ីពីនោះតែងតែលើកយករឿងនេះយកមកធ្វើជាប្រធានបទសំខាន់ដែរដែលគេចាប់អារម្មណ៍ថាមូលហេតុអីបានជាគេចាប់អារម្មណ៍ហើយគេតែងតែបន្តបង្អាប់អំពីសារព័ត៌មានរិចបាទគេគោលដំណងរបស់គេគឺគេវាគេថា ប្រជាប្រិយភាពរបស់សារព័ត៌មានជាដើមណាមកគេណាអញ្ចឹងបងប្អូនឆាំឆានីមានមតិយោបល់យ៉ាងណាពាក់ព័ន្ធទៅនឹងប្រធានបទទី2របស់យើងបាទសូមជើញបាទបងខ្ញុំសូមចូលរួមខ្លីៗនិយាយកាត់ទៅនៅក្នុងម៉ោងច្រើនមែនតើហើយពេលនេះខ្ញុំក៏តែចង់ប្រៀបធៀបប៉ុណ្ណេះប្រហែលថ្ងៃនេះខ្ញុំបានឃើញតាមបណ្ដាញសង្គមណាជាពិសេសពួកអ្នកគ្រប់គ្រងរបស់ហ៊ុនសែននេះគេនិយាយថា អាមេរិកអីរត់ចោលអាកាសនិស្ថានអីវាដូចជាអាមេរិករត់ចោលខ្មែរកាលសម័យលន់នល់ហើយចិត្តខ្ញុំគាត់តែចង់លើកគ្រឿងតិចអាមេរិកបានជួយអាកាសនិស្ថាននៅឆ្នាំ2001រហូតដល់ឆ្នាំ2026បើយើងមើលអំពីមនុស្សគេហៅថាមនុស្សមានកំណើតណាស់ណាបងមនុស្សមានកំណើតមេដឹកនាំមានកំណើតគេមិនដែល ត្រូវការឲ្យអ្នកណាមួយជួយរហូតដល់20ឆ្នាំហើយគាត់តែគេដកខ្លួនចេញរលាយអញ្ចឹងទេអានឹងដោយសារអីដោយសារយើងនឹងវាអត់មានកំណើត20ឆ្នាំដាក់តបជួយប្រហាត់តបប្រហាត់ទាហានប្រហាត់របៀបដឹកនាំចាយលុយចាយកសេដ្ឋកិច្ចរស់នៅដោយសារគេ20ឆ្នាំបាទយើងគិតថាបើទោះជាយើងរៀបការបកើតកូនណាកូនអាយុ20ឆ្នាំក៏គាត់ផុតពីការគ្រប់គ្រងរបស់ឪពុកម្ដាយហើយដែរ នៅអាមេរិកក្តីនៅអឺរ៉ុបក្តីនៅអ៊ីណាក្តីកូនតែអាយុ18វាផុតពីការគ្រប់គ្រងរបស់ឪពុកម្ដាយហ្នឹងអញ្ចឹងប៉ុន្តែការគ្រប់គ្រងរបស់អាមេរិកជួយអាមេរិកជួយទៅអាកាសនិស្ថានណាវាយូរជាងយើងចិញ្ចឹមកូនទៅទៀតណាហើយដល់ពេលគាត់អ្នកគ្នាចេញពីរយៈពេលតែ3ខែវាលាយអាហ្នឹងវាមិនខុសពីអីអាកូនគេហៅថាកូនអត់កំណើតទេគ្រាន់តែម៉ែឪផ្ដាច់ដោះភ្លាមបកាច់ប្រកិនងាប់រស់ខ្លួនឯងអត់កើតទេណា นั่นไงอันนั้นยังเตรียมมือถ้าสู้ถ้าประเทศนาคลาอีพบโลกนี่มีประเทศนาคลาได้สหกรมอันตรายเกี่ยวกับช่วยลุยช่วยกะช่วยก่อสร้างประเทศมาเพย์ชนะมาให้ก่อนตายแต่เกิดดอกเจนระยะเปียตาปีใบแค่ครูนไอเตอร์เลี้ยเวียนเมียนเวียนเมียนบรรดาเวียนเมียนอาการที่สารมวยนั่งเวียนเวียนจะเรื่องมวยออกกำนัดคลางเหมือนเต้นอันนั้นก็มาโตเก้ก็มาโตเก้เวียนเหมือนเวียนเชียร์ที่หายถ้า เวียดมันเชื่อกับเขาได้บัตรสัญชาติอเมริกันเราโจทย์เตาไว้บินลาเดนมาพร้าวให้เชนมาวิ่งตกเอารูปปาดนาปาดในเหมือนควอลปีดอจมนุยเหมือนควอลปีปังฮัตปังเรียนปราปีหรือบิดดักน้อมอ่านนั่งกู้ไต่ประตูอเมริกาปัดนะอเมริกาปัตย์เก็บประตูดอกมาเผยชนะให้เก็บปราบแต่มันนั่งดอกเชนปราบทักยมจะเชนปีเตะระบอลเนี่ยให้ยื่นเชื่อมาจับเตะอัดเชรีบจอมเตะให้เตยเตยเตยประตูทั้ง มาไปพิวจ่าเจ้ามาเตะยมดูลอันนั้นเป็นอัตรายเล็กมาปฏิกรรมเชียร์เก็บเปรียบเทียบอัมพีการดังนองบอลลูนนอลหายทำไมกับหอมใบตะดามลูนนอลท่าเยี่ยมกับหอมบอลอเมริกมาเยี่ยมติดจามทักการนึงอ่ะไปหายเจี๊ยบบองในจามให้บองโอนยืนคลานในจามเกี่ยวกับท่าเมียนอัมพีเนียวเอาโจปริมักกีมักกี้นะ บอกจ่าไม่เรื่องอะปริมาคีมาคีนั่นนะตอนนี้ยังมาตอนนี้จะนอนลงอันนั้นคือหาท่าแต่ประกาศกองกำลังสังครุมใหม่เออนั่นน่าจะเนี่ยประดามหลังนั่นน่าจะเนี่ยประดามใช่ป่ะนั่นไงโอ้โกนจ่าเลยนะเกี่ยวกับรถมาหาไม่เออหายโจปริประกาศกรมมาคีมาคีไอ้น่าไอ้จังจังอัตตะปูกอดกันนั่งคลั่งนะ เชื่อประวัติความตรอเหมือนต่างการน้องอ่ะเลยก็ได้เชื่อไปเพียบพลังจังอากำลังในการคอนโทรลระบบล้วนนอนนั่นคือเจาะในกรงสลบเชื่อประวัติเจาะไอ้ไปบัวสลบตาตามก่อนอันนั้นก็ตาตีมวยก็ตาตีปีสมัยการน้องจะหาอัตถุพลนโยบายปุ่มกลุ่มนี้มโนกลุ่มเชื่อปุ่มกลุ่มนี้คลางเชียงปุ่มใส่จะนอนจัดสับจะนอนจัดสับจัดสับรามนั่นคืออัตถุพลในกลุ่มนี้คลางเชียง ประเทศไทยจังหายบ้านเชียการจ่ายเงินระบบลุนนอลในขนมจ่ายระบบไม้กระห้องนั้นคือกระตาทอมมอมพอดได้ทราบเชียไปสันได้เชนุกได้เชนุกก็ความตรอกไม้กระห้องนั่นไง
ເຂົາເປຍອາການອາວຽວເຂົາເປຍອາການນິສານຄືເຂົາຄືນັ້ນຫຍັງຈັ່ງກໍລະສັງຄາຍປັນນັ້ນເດວຽກອັດອາຍຍໍຍໍຍໍການປະຕິບັດທິບປະເທດຕັ້ງປີນັ້ນຖ້າເກຮົດຈາວຍັງເດນາຖ້າເກຮົດຈາວຍັງຄືອັດເດປົກາກາກາປີອາເມຣິກອາເມຣິກຊ່ວຍລົນນໍລະບາຕູຊິຢາມຫາຍນະກໍຍັງເມືອຄືນກາກາປີປໍລະນະພຽບຕຶກໃດຍັງກັນຄົງຄົງ ប៉ុន្តែការដែលលន់នល់គាត់ចាញ់ខ្មែរក្រហមគឺដោយសារជាប្រៃជាប្រៃភាពសម្ដេចសេនុហើយនៅអត្តពលគុំនេះនៅក្នុងសម័យកាលនោះបាទវាខុសពីសម័យកាលបច្ចុប្បន្នបាទខ្ញុំសូមចូលរួមប៉ុណ្្នឹងចាស់ក្នុងរឿងនេះបាទអរគុណហើយបងចាំពេលនេះដោយសារពេលវេលាយើងបាននេះបើខាងបងអូនខាងនោះយប់ជ្រៅផងណាបាទសូមអរគុណណាប៉ុណ្្នឹងគ្រប់គ្រាន់ហើយបងប្អូនជួយរំជិតបាទ ហើយបងប្អូនបានតាមដានហើយរឿងអាការនិថានេះអីហ្នឹងបាទអញ្ចឹងសូមអរគុណដល់បងប្អូនឆាំឆាននេះហើយជាបន្តសូមធ្វើការផ្ដាំផ្ញើបន្តិចទៅហើយនឹងជម្រាបលាបងប្អូនជនរួមជាតិតិចទៅបាទសូមជម្រាបចុងក្រោយបាទបាទអរគុណបងរតនាហើយអរគុណផងដែរដល់បងប្អូនចូលរួមជាតិព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលកំពុងតែតាមដានទស្សនាការផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍សំឡេងមនសិការខ្មែរហើយបើសិនជាមានការខុសឆ្គងកន្លែងណាក៏សូមខន្តីអភ័យទោស
khom sung khom tha yeung mien phol chea vich mien khlang men tae neu khnong dapna tosana kach robos lok prathean srey ti samrasi ning lok srey chu long somara neu khnong sahrat amrik khnong riyak pel ma khai nih hai chea chong banchop khom kana khom som pkeen po ning chuong po bong bon chuo rup chet prom tieng bong ratana ning sahakarai nei សំឡេងមនសិការខ្មែរទាំងអស់សូមឲ្យសំប្រកបជួបផ្ទះពុទ្ធពរបួនផ្កាយុវនៈសុខៈពលៈកំបីគ្នាគ្រេតឡាយបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណបងប្អូនលោកអ្នកនាងកញ្ញាបាទកិច្ចសន្ទនារបស់ខ្ញុំជាមួយនឹងបងប្អូនចាំចានីក៏ដល់ទីបញ្ចប់ហើយបាទពីទូទស្សនីអ្នកសិការខ្មែរសូមគោរពថ្លែងអំណរគុណដល់បងប្អូនចូលរួមជាតិយើងទាំងអស់ដែលបានតាមដានទស្សនាបាទនៅក្នុងការផ្សាយបន្តនៅក្នុងថ្ងៃនេះបាទ ហើយបងប្អូនដែលធ្វើអំណោយតាមមនុស្សធម៌សម្រាប់ជួយពលករក្នុងប្រទេសថៃក៏ដូចជាក្នុងប្រទេសកម្ពុជាខ្ញុំមិនបានរៀបរាប់ឈ្មោះទេនៅក្នុងថ្ងៃនេះបាទដោយសារខ្ញុំមានការជួបបាទជាមួយនឹងបងចាំចានីបាទយើងនឹងមានកិច្ចពិភាក្សាផ្សេងទៀតហើយយើងនឹងជម្រាបជូនអំពីឈ្មោះសប្បុរសជនយើងបន្ថែមទៀតបន្តបន្តទៀតបងប្អូនបាទ ចឹងខ្ញុំអត់មានអីច្រើនទេនៅក្នុងឱកាសនេះគាត់សូមអរគុណចំពោះការចូលរួមចែកចម្លែកព័ត៌មានពីបងប្អូនទូរទស្សនិកជនពីទស្សនិកជនយើងទាំងអស់ដែលបានជួយចែកចម្លែកព័ត៌មានទៅដល់បងប្អូនដទៃទៀតការចូលរួមរបស់បងប្អូនទស្សនាការចែកចម្លែកនេះគឺជាបាទជាការចូលរួមមួយផ្ដល់នូវកម្លាំងចិត្តរបស់ដល់ពួកយើងខ្ញុំបាទដែលខិតខំផ្សព្វផ្សាយនៅព័ត៌មានចែកជូនដល់បងប្អូនបាទ ហើយសូមថ្លែងអំណរគុណសូមប្រសិទ្ធពរជ័យសិរីសួស្តីដល់បងប្អូនជួបរំជិតយើងទាំងអស់បាទសូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនបាទពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយបាទសូមអរគុណបាទសូមជម្រាបលាបាទ